ក្រុមចាស់គិជនជីទីក្រុមសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្តេជ្ញាបន្តកិច្ចខិតខំប្រឹងប្រែងនិងកិច្ចសហប្រតិបត្តិការល្អជាមួយគ្រប់ភាគីពាក់ព័ន្ធជាពិសេសអង្គការសុខភាពពិភពលោកក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី9ខែកក្កដាបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាបដិញ្ញាចិត្តបន្តកិច្ចកិតខំប្រឹងប្រែងនិងពង្រឹងកិច្ចសហការល្អជាមួយនឹងស្ថាប័នរបស់អង្គការសហប្រជាជាតិក្នុងប្រទេសជារដ្ឋភៀកីទាំងអស់ជាពិសេសអង្គការសុខភាពពិភពលោកនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺឆ្លង Covid-19 នេះបើតាមសារលិខិតសម្ដេចឯកឧត្តមហ៊ុនសែនក្នុងឱកាសទិវាប្រជាជនពិភពលោកលើកទី31ថ្ងៃទី11ខែកក្កដាឆ្នាំ2020ដែលបាន pada mefresh new ទទួលបាននៅថ្ងៃទី9ខែកក្កដាឆ្នាំ2020សម្តេចនាយជោហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះថាបើពិនិត្យជារួមកិច្ចរៀបចំតាជំងឺ Covid-19 រាជរដ្ឋាភិបាលកម្ពុជាអាចគ្រប់គ្រងសភាពការបានល្អប្រសើរឲ្យសង្គមជាតិយើងទាំងមូលនៅតែបន្តតស៊ូប្រយុទ្ធប្រឆាំងនឹងការឆ្លងរាជរដ្ឋាភិបាលជំងឺ Covid-19 នេះសម្តេចនាយជោហ៊ុនសែនបានបន្ថែមទៀតថាក្នុងស្មារតីនេះរាជរដ្ឋាភិបាលកម្ពុជាប្តេជ្ញាចិត្តបន្តកិច្ចខិតខំប្រឹងប្រែងនិងពង្រឹងកិច្ចសហការល្អជាមួយ មនស្ថាប័នរបស់អង្គការសហប្រជាជាតិនិងប្រទេសជារដ្ឋភាគីទាំងអស់ជាពិសេសអង្គការសុខភាពពិភពលោកនៅក្នុងការប្រយុទ្ធប្រឆាំងនិងជំងឺឆ្លង COVID-19 សម្ដៅលុបបំផ្លាត់ទាំងស្រុងជំងឺ COVID-19 និងការព َي សុខគមារលភាពរបស់ប្រជាជនកម្ពុជាក៏ដូចជាប្រជាជនក្នុងពិភពលោកក្នុងឱកាសនោះសម្ដេចឯកឧត្តមហ៊ុនសែនសំថ្លែងអំណរគុណដល់ចូលរួមជាទាំងអស់ជាពិសេសមន្ត្រីសុខាភិបាលជួរមុខដែលបានចូលរួមគាំទ្រនិងរួមចំណាយជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID 9សម្តេចឯកឧត្តមហ៊ុនសែនក៏សូមថ្លែងអំណរគុណដល់ជ្រាជ្រៅបំផុតចំពោះអង្គការសហប្រជាជាតិជាពិសេសអង្គការសុខភាពពិភពលោកនិងបណ្ដាប្រទេសជាមិត្តទាំងអស់ដែលបានគាំទ្រដល់កម្ពុជាទាំងស្មារតីទាំងសัมភារៈសុខាភិបាលនិងវិធីសាស្ត្រជាបានឹងទប់ស្កាត់ការឆ្លង COVID-19 ជាពិសេសសាធារណរដ្ឋប្រជាមានិតចិនប្រទេសជប៉ុននិងសហរដ្ឋអាមេរិកដែលបានគាំទ្រដល់ប្រជាជនកម្ពុជានៅក្នុងស្ថានភាពដ៏លំបាកនេះ